ំទុកលើហ្នឹងមិនថាមិនគាត់ទៅខ្លួនឆ្អួយក៏មកអូទុកសតសតនឹងកៅអីចឹងបានបោះឲ្យបានលោកមកណាម៉ែអត់បែមកសតអ្នកនេះបានលើកអា